ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាធ្ងន់កហើយពេលនេះម្ដាយក្មេងស្រីរងគ្រោះទាមទារសំណងពីស្ត្រីដៃឆោតដែលឆោតមុខក្មេងដល់ទៅ ជុំវិញរឿងរ៉ាវកំពុងតែកក្រើកពេញបណ្ដាញសង្គមFacebookគឺក្មេងស្រីអាយុទើបតែ5ឆ្នាំម្នាក់បានរងរបួសធ្ងន់លើផ្ទៃមុខត្រូវបានបញ្ជូនទៅសង្គ្រោះភ្លាមៗបន្ទាប់ពីប្រឡែងលេងជាមួយក្មេងៗដូចគ្នាហើយបានឆ្លុះប្រកែកគ្នាធ្វើឲ្យម្ដាយភិក្ខីម្ខាងខឹងសម្បាយកកំបាត់ មកអាលមុខនឹងដៃហូឈាមស្រោចខ្លួនបង្កការភ័យផ្អើលហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង 2:20 នាទីរសៀលថ្ងៃទី 16 ខែកក្កដាឆ្នាំ 2020 នៅក្នុងបុរីឈូកវ៉ា 2 ផ្លូវលេខ 26 ភូមិតិខ បញ្ញោសង្កាត់សំរងក្រោមខណ្ឌពូសានជ័យចំណែកឯក្រុមគ្រួសារក្មេងស្រីរងគ្រោះឯណោះវិញបានទាមទារនៅពាក្យបណ្ដឹងទាមទារសំណងពីជនដៃដល់នៅទឹកប្រាក់ចំនួន 100,000 ដុល្លារព្រមទាំងស្នើសុំឲ្យចាត់ការតាមច្បាប់ដោយគ្មានការលើកលែងឡើយបាទ ហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា